រិយមិត្តទ្រទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់ថ្ងៃថ្មីជាមួយនឹងនាយកសិល្បៈកំសាន្តរបស់ទ្រទស្សន៍ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុន Midura Property សម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតកតងទៅនឹងលោកគ្រីថៃពៅស្មាតឆឹងពីសិល្បៈខណៈដែលគ្មានបទទូខ្លាំងដោយតារាដតីអតីតបេក្ខភាពជ័យលាភី Cambodian Idol រដូវកាលទី2លោកគ្រីថៃពៅបន្តពីបានក្លាយជាម្ចាស់ពាននៅក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោកដ៏ធំប្រចាំប្រទេសកម្ពុជារួចមកគេសម្គាល់ឃើញថាទីផ្សារសិល្បៈរបស់លោកហាក់មានភាពស្ងប់ស្ងាត់និងនៅមិនទាន់មានបទចម្រៀងណាមួយផ្ទុះខ្លាំងដោយម្ចាស់ពានផ្សេងៗទៀតនោះទេខណៈដែលបេក្ខជនបេក្ខនារីប្រឡងរដូវកាលផ្សេងគ្នាដូចជានីរតនានិងថៃថៃជាដើមនោះពួកគេសិតតែមានបទល្បីរៀងៗខ្លួនយ៉ាងហើយណាស់ក៏មានមួយបាត់ទៅពីបាត់ដែរម្យ៉ាងវិញទៀតម្នាក់ម្នាក់មកមានញឹកស្ទើរតែដកខ្លួនមិនរួចនិងមានចម្រៀងចាញ់ជាបន្តបន្ទាប់ដែលឡែកងាកមកមើលលោកគ្រីថៃពើវិញត្បិតតែពេលនេះលោកនៅមិនទាន់មានអ្វីដែលគួរចាប់អារម្មណ៍មែនតែរូបគេនៅមានពេលវេលាច្រើនទៀតនៅក្នុងការបង្កើននៅប្រជាប្រិយភាពក៏ដូចជាភាពល្បីល្បាញនិងការគាំទ្រពីសំណាក់ទស្សនិកជនខណៈដែលគេសម្គាល់ឃើញថាផលិតកម្មហង្សមាសដែលកន្លងមកឲ្យតែចង់លើកតារាណាមួយឲ្យមានគេឈ្មោះល្បីហើយនោះគឺត្រូវតែល្បីតែម្ដងទន្ទឹមគ្នានេះគេជឿថាអតីតម្ចាស់ពាន Cambodian Idol រដូវកាលទី2លោកគ្រីថៃពៅច្បាស់ជាមានសង្ឃឹមថានឹងបានល្បីល្បាញដោយតារាផ្សេងទៀតនៅត្រនំនេះដែរជាមិនខានព្រោះថ្មីៗនេះហង្សមាសក៏បានរុញគ្រីថៃពៅឲ្យចូលទៅថតភាពយន្តភាគរបស់ផលិតកម្មខ្លួនដើម្បីឲ្យតារាចម្រៀងលោកនេះកុំឲ្យស្ងប់ស្ងាត់ពេកដែរតាមរយៈរឿងខ្ញុំមានញៀនលើសដែលលោកគ្រីថៃពៅត្រូវបានសម្ដែងប៉ះជាមួយរៀមច្បងដែលមានគេឈ្មោះល្បីរួមមានដូចជាឆនសវណ្ណរាជនុបញ្ញរិទ្ធសោយរតនៈសុកស្រីនាងនិងប៉ាត់គីមួយជាដើម